dương màu pi khử nhiệt bà mà nó ní chỉ brand là bỏ hai lạ revo bà dân sầm đập pi khử ní cứ kháng so sam đại nhom ní cứ pha lệch bk sam bởi chân bấy ní chỉ brand hai lạ revo nam sơn mà pay really bà bốn đấy bà tôi ta hai lạ revo really sơn mà pay ai trong này kháng thuê ní cứ tôi ta hai lạ revo really nam sơn mà pay pi audioจุดที่สู้ปองโอนซาจะทำไมมันน้องเตี้ยกันโดยจีบองปองน้องเนี่ยได้ในยมตามด้านแต่ละแพ็ก Facebook สกิรินลุรยนต์ปรมแดง TikTok ให้ปรมแดงchannel YouTube สกิรินลุรยนต์บาดบองปองน้องเนี่ยในมุกไงนะยังมาปีขืนที่ท้ายมันจะมาสมัยหรือก็ประมาณไงมันมองปองคือปีเกลืองประเภท Ford Ranger Raptor นะบาดจีแบรนด์บอก Ford Raptor โอเคยังไงนี่ยังมาปีขืนที่bà mà nó ní chỉ brand là bỏ hai lạ revo bà dân sầm đập pi khử ní cứ kháng so sam đại nhom ní cứ pha lệch bk sam bởi chân bấy ní chỉ brand hai lạ revo nam sơn mà pay really bà bốn đấy bà tôi ta hai lạ revo really sơn mà pay ai trong này kháng thuê ní cứ tôi ta hai lạ revo really nam sơn mà pay pi bà bỏ không ai dân sầm đập pi khử ní sẽ chỉ po pi xe hải bà bốn đấy po pi xe nó cứ chỉ po để po không ai ní cái thợ bánพอซ้อนนี่ก็ถ่ายปานไหนแต่ชนะพอขมานี้วิดีโอรูปเรียงหายบาสำหรับส่งแบบไพปี้แต่บอมโบนให้จิงเกียงขังมุกไอ้ฝึกการดูรูปเรียงหายบาสำหรับปีดับผมบ้วนมาไพคือประเภทรีลีนี่คือมันตอนฝึกการดูรูปเรียงเต้เลือกไลน์ทีปีมาไพมือหลังแต่โอเคบอมโบนเขาเนี่ยจังส้มกล้องมาเมื่อตามยมติมั้งต่อสำหรับมาเครื่องนี้คือชนะส่งแบบไพนี่เลยมันเลยกุดเลยโคมจังบุญขวบหายบอมโบนนี่บ้าประเภทรถยนต์นี่คือตักน้ำเนื้อการสปีร้อยอดสกุลมาจุ่มมาก็มาจังให้มายังทับอีกคันนี้มาบ้าจังปัจจัยทาสกุลมาจุ่มบางโบนะในขนมใดยมนี้คือแตงก้างแตงตะโบมุกแตงปัวคือสกุลมาจุ่มตรงนี้มาการมาจับขนมเมาส์บ้าโอเคยังมือปิดตัวข้างกลางตัวชีสไลบางโบนะแต่ซาแต่ยังเมาส์คันนี้ก็มาวิจังจำนำพลาดตะเลือให้การมาประบาลผมเปิดเมินกะโหลบาดขึงขนมนั้นคือบานตบแต่งตะเลือกำราปูกำราปูนี่คือเนี่ยเลนมุ้นมาจากมุ้นก็บานฝึกการตกแต่งปีเลือกราปีเลือแต่มาดองบ่ามีนตรวจแต่เลือกำราตับโลไฮสตราปติสบางโบนะบ่าไอประเภทร้านสะอาดทำไมกระโหลกกระลิดใช้ช้องปลงแต่งคือมันตอมมีสนามดอกมีสนามตอมมีสนามจุดโจเต้บางโบนะไปแจกประบานเปิลเมินกระโหลไม้สินแต่มาดองบ่าสำหรับมาครึ่งนี่สมบัติก้องคือชมบ้านฝึกการดูทำไมบุญกรอบบ่าประเภทสมบัติก้องนี่คือจีประเภทบอกขมายยังกวาดปะอับทำไมมองโบนะบ้าให้สำหรับตามแผนตะกี้แผนกระโหลกกระเลียแต่นี่คือสิ้นสังต่างปีโรงจ่ามาไม่จังไหนบางโบนะก็มาเราไหมบ้าปีโรงจ่ามาไม่คือพลีสินต่างให้ในข้างกลางนี่คือบัตรฟิล์มกาปีบ้าไปยังใหญ่เปียทาสกุตกับบ้านนี่ประเปียทาฟิล์มกาปีกับบ้านไอ้จำในข้างกรอยนี่คือชอบจมูกหนึ่งคลุบรูดบ้าคลุบรูดให้จิตสลับโอเคบ้าสำหรับโซนแบบเผยพอต่อปีคลุบรูดท้ายยังมือข้างกรมติ๊กมาการราจับมั้งbà phần hai khang crom chân khang crom cứ lên cho mũi chân trên tụp lùm nâng bà cái đáy khôn hai chỉ sạp tiền bảo mẫu đấy bà sầm rạp xôn gặp phây này dân bậc phê hai lạ revo bằng bồn nâng hai mua là hai đấy ban chỉ bậc phê lan hai lạ revo bởi dân do tịch điệp cho mũi Ford Mazda tô Triton cứ bậc phê xôn một phê được nếp bàn tay revo cứ tầm lại cái buộc chiên kỳ bà đã xa tay bẻ revo đó cứ bia sần xăm sần chai bà thốn hai sân xăm chạy tiệt mà chẳng people này nia đi chơi mình là vậy dễ sợ này để xa tại làm đi cứ vì thay hai scot mà chôm chẳng nhom ở đằng tha cu tay này dây prapi mà chứ bây giờ nhom bệnh trẻ đang cứ tha ở miền bọc pa cắt ngào đồ pó ba phải lan cầm hồn cái lộc cái liệt thia cái lộc ấy nơi xịn nữa ba pli thia cũng ra tap ó cho làm trang thia đai ấy cứ nơi xịn nữa ba vậy cứ nó xịn bạc kê nơi từng bà pli mua muối cứ tam thuê tam ấy cái nơi xịn từng từ nay chun mà bố đấy cầm ra VIP tóc tay hái khừng khăn ấy thay mày bằng bố đấy sầm rạp mặt đường này bà khừng khăn thay mày bằng bố khơi nhé chọc cho muối smart khi ekran bà mình tâm mình đang tế thà bây giờ đây mình prapi mình top pi thì nó cứ lên cốt lơ khổm buôn khọp
bà chứng sầm bọ con thay chứng sầm rạp bong bồn đại tầm rơi caประเภท highlight level bà miền gần chọc khổm xá bong bồn á bà khổm 40,000ai bị cha nào lơ mui ní bà chân này khế cô kia buôn khóa ạ cái lên 2 xẹp rồi chân giúp láng bò rầm mình bạch bà rầm tê bà chân sầm rạp bò miền mui ní cứ dương bàn prap hới bà sầm rạp bò miền mui ní cứ scot mà chống phim copy mà chống bà thấy thà bây giờ để bong bồn từ tua bán cái dương prap ấy miền tăng club rút chân chén chân tụm nâng ấy miền ở hái cô lơ khổ mấy sầm bọ con thay buôn khóa ok chân dương cho mà đó làประเภท really មួយទៀតគឺឆ្នាំ022ពណ៌ខ្មៅបងប្អូនណាអញ្ចឹងឆ្នាំ022ដូចបងប្អូនដឹងហើយវាខុសពីឆ្នាំ21ត្រង់ថាវាបានភ្ជាប់ជាមួយនឹងកាមេរ៉ា360មួយជុំ sensor ក៏មានមួយជុំបាទបាស GBL បន្តិចទៀតខ្ញុំនឹងឲ្យបងប្អូនមើលបាទផ្លាកលេខក៏ល្អដែរ BT 9125បាទប្រភេទឡាននេះព័ត៌មានឡាននេះខ្ញុំចង់ប្រាប់ថាទឹកថ្នាំគឺសិនមកជុំបាទសិនមកជុំហ្មងមានឆ្កាក់ឆ្កួតខ្លះប៉ុន្តែយើងយកអីបតក់ដោយសារតែយើងអត់បាញ់ទេហើយគឺបកស្គូតចេញមកបាទមួយនេះបកស្គូតចេញមកគ្រឿងក្នុងបងប្អូនមើលទៅប្រើបាន 41,600 គីឡូបាទ 41,600 គីឡូគ្រឿងក្នុងថ្មីគ្មានកន្លែងទាស់ទេដូចកោះកេះអញ្ចឹងបងថ្មីជ្រើងនេះកាមេរ៉ាចាប់តិចមើលបាស JBL បងប្អូនណាបាទអូជាតិខាងហ្នឹងគឺ JBL ខាងហ្នឹងគឺ JBL ដែរបងប្អូនណាឃើញទេបាទសម្រាប់ really មួយគ្រឿងនេះបញ្ជាក់ភិនភាគឡានមិនមានបុកប៉ះកត់តស្នាដូពណ៌ធានាឲ្យទឹកថ្នាំសឹងមកជុំបាទសម្បកកង់លេងហើយស្អាតយ៉ាន់ថ្មីស៊ីជាមួយសម្បកកង់បាទគឺថ្មីមែនតែនទ្រុងក្រោយគឺថ្មីមិនដែលមានប្រវត្តិដឹកអីទេក្លុកក្លៀតខ្សែខ្យងគឺនៅថ្មីស៊ីន original ពីក្រុមហ៊ុនមិនគឺនៅអញ្ចឹងបងប្អូនណាបាទទ្រុងក្រោយគឺថ្មីមកអញ្ចឹងយើងចូលទៅមើលខាងក្រោមហ៎អូខាងក្រោមក៏មានជើងជ្រែងដែរបងប្អូនឃើញទេជើងទប់លំនឹងជ្រែងដូច020ដែរអញ្ចឹងពីរហ្នឹងគឺគេលេងជើងជ្រែងជើងទប់លំនឹងទាំងពីរអាហ្នឹងគេហៅថាដៃក្លូនិយាយអស់ទៅបាទគឺវាជួយបងប្អូនពេលបងប្អូនជិះទៅវាមិនកវែងទេបាទអាហ្នឹងក៏លុយដែរបងប្អូនណាសូមបញ្ជាក់អាហ្នឹងក៏លុយដែរសិតតែលុយទាំងអស់ប៉ុន្តែរបស់ដែលគេប្រើហើយគេដាក់មកប៉ុណ្ណាមកដល់ដៃឃ្លាំងគឺយើងຕົកធាតដើមរក្សាជូនបងប្អូនទាំងអស់អត់មានដោះយកទៅទុកលក់ផ្សេងទេបងប្អូនធានាឲ្យ 100% អញ្ចឹងសម្រាប់ពីរគ្រឿងនេះប្រភេទ Revo ទាំងពីរនេះបងប្អូនជ្រាបហើយឃើញជាព័ត៌មានហើយអញ្ចឹងខ្ញុំ detail ប្រាប់ហើយខ្ញុំប្រាប់ទៅទ្រុសខ្លីៗដោយសារតែឡានស្អាតខ្ញុំអត់ត្រូវប្រព័ន្ធធានាទៅហាច់កញ្ចៅអីមើលអីច្រើនពេកខ្ញុំគាត់តែប្រាប់ថានេះទឹកថ្នាំសិនមជុំអានោះអូស្គុតមជុំកញ្ចៅខ្ចៅខ្ចងក្លុកលីតគឺនៅសិនទាំងអស់បាទគ្រប់គ្រាន់ឯគីឡូម៉ៃខ្ញុំបញ្ជាក់រួចហើយខាងនោះ 70000 ខាងនេះទៅ 40000 គីឡូទេអញ្ចឹងខ្ញុំបញ្ជាក់ឲ្យហើយអញ្ចឹងយើងនៅតែពីតម្លៃមែនទេបងប្អូនបាទយើងនៅតែពីតម្លៃទេឯបញ្ជាក់បងប្អូនមួយទៀតមកកាមេរ៉ាមកខាងមុខមកយើងដល់ final ហើយអញ្ចឹងយើងដល់ចុងក្រោយហើយដែលយើងបញ្ជាក់ហើយ option បងប្អូននឹងស្រាប់ហើយខ្ញុំបានបញ្ជាក់ហើយជាមួយនេះសម្ពោះ020វាមិនទាន់មាន sensor ទេណាបងប្អូនណាមិនទាន់មាន sensor អីទេបាទចាប់ពី21ឡើងទៅมันមាន sensor ឯ20ឡើង22ឡើងទៅគឺមិនត្រឹមតែមាន sensor មកជុំទេវាមានភ្ជាប់ជាមួយកាមេរ៉ា360បាស JBL មួយទៀត021នៅទេបងប្អូនណាអូខេអញ្ចឹងមកយើងមកពីដឹងតម្លៃវិញបាទចង់ដឹងថាតើតម្លៃវាប្រមាណសម្រាប់ឃ្លាំងសក្រៀនយើងអត់ដែលលាក់តម្លៃបងប្អូនទេយើងដាក់តម្លៃជូនអូខេសម្រាប់020យើងលក់ក្នុងតម្លៃ 38,800 38,800 ចរចាបងប្អូនណាព្រីមកសុទ្ធមកពេញទៀតអូខេសម្រាប់022នេះយើងដាក់ក្នុងតម្លៃ 45,000 ចរចា 45,000 ចរចាបងប្អូនស្ដាប់ឲ្យច្បាស់ណា022ត 45,000 ចរចាទេបាទព្រីមកសុទ្ធមកពេញទៀតបាទព្រីមកសុទ្ធមកពេញតតែអញ្ចឹងសម្រាប់ពីរគ្រឿងនេះបងប្អូនឃើញហើយព័ត៌មានលម្អិតខ្ញុំបានប្រាប់អស់ហើយសម្រាប់ភិនភាគព័ត៌មានឡានបាទហើយខ្ញុំបញ្យល់ដោយសារតែមិនបានត្រួសត្រាយថាអូហេតុទៅនេះបញ្យល់ទៅនេះច្រើនហ្នឹងដោយសារហេតុអីបានខ្ញុំអត់បញ្យល់បងប្អូនទេបើក្របម៉ាស៊ីនអីបញ្យល់គឺឡានវាស្អាតវាអត់មានអីត្រូវ detail ប្រាប់ទេប្រភេទឡានថ្មីស្អាតហ្មងយើងបានបញ្ជាក់ហើយគឺមិនមានប៉ះបុកក្លុកលាតកញ្ចៅខ្សែខ្សងគឺនៅស៊ីនទាំងអស់ពីរោងចក្រមានន័យថាគឺវានៅសំណុំទាំងអស់បងប្អូនស្ដាប់ច្បាស់គឺនៅសំណុំទាំងអស់អត់ដាក់ detail ប្រាប់ពីភិនភាគបងប្អូនទេអូខេអញ្ចឹងព័ត៌មានប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនអរគ្នាសម្រាប់ថ្ងៃនេះបាទអរគុណច្រើនបងប្អូនគ្នាកុំភ្លេចជួយ like ជួយ share ជួយ subscribe YouTube ផងអូខេសម្រាប់ពេលនេះខ្ញុំជម្រាបអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយសុកគិរិនមានទូទស្សន៍ទិញលក់
รถยนต์พิกอัพគ្រប់ប្រភេទសុកគីរិនជាទំនុកចិត្តរបស់លោកអ្នក